ามปัจจุบันชาริยะหนึ่งตีตังระบายระบายตังปมไปนี้ในเวียดนามจำลองรวมตังสำนักประสาทขมายได้ประเทศเวียดนามบานทั่วกายจำลองราชนาบอดหนึ่งสร้างสร้างสำนักชาริยะชิจารันได้ทัดในจมวินดับบอนอาเซียนอย่างนั้นก็ได้เกิดสังเกตเคยสำนักชาริยะสำคัญสำคัญหนึ่งตีตังระบายระบายจำนวนปมไปได้เวียดนามบานจำลองขนมโลกมีการจำลองราชนาบอดปราสาทระบบขมายผ่องได้มันแมนมีนแต่ปราสาทองโกขมายเต้ได้เวียดนามสำลองสมบัยตาสำนองวาปทัวระบบประเทศแตงนี้ก็มีนจำลองได้กันไล่ได้สำนองอัชระยะหนึ่งตีตังระบายระบายแตงปรำใบขนมประเทศเวียดนามนุกเกฮาท่าซูนาจีAsia Park San World VN ក្រៅពីសំណង់ប្រាសាទស្ថាបនិកសពនិមិត្តរបស់ខ្មែរហើយក៏មានសំណង់សពនិមិត្តដែលជាកន្លែងល្បីល្បីរបស់ប្រទេសអាស៊ីដទៃទៀតក៏បានសាងនៅទីតាំងទីក្រុងដាណាងដែលជាតំបន់ទេសចរល្បីរបស់ប្រទេសវៀតណាមដែលដាក់ដំណើរការប៉ុន្មានឆ្នាំមុននេះសំណង់អច្ឆរិយៈនឹងទីតាំងទាំង8មានដូចខាងក្រោមទី1ប្រាសាទអង្គរវត្តស្ថិតនៅកម្ពុជាហ្សូនក្នុងសួនអាស៊ីនៅទីក្រុងដាណាងប្រទេសវៀតណាមវៀតណាមបានដាក់ទីតាំងបង្ហាញពីប្រាសាទអង្គរជាដួងព្រលឹងនៃវប្បធម៌ជាតិខ្មែរឲ្យពលរដ្ឋរបស់ខ្លួនបានចូលថតរូបលេងកំសាន្តនិងស្វែងយល់ទី2រូបចម្លាក់តោបាញ់ទឹកនៅសង្ហបរិយស្ថិតនៅសិង្ហបុរីហ្សូនក្នុងសួនអាស៊ីនៅទីក្រុងដាណាងប្រទេសវៀតណាមទី3ស្ថានីយ៍នេប៉ាល់នេប៉ាល់ Station ស្ថិតនៅនេប៉ាល់ហ្សូនក្នុងសួនអាស៊ីនៅក្នុងទីក្រុងដាណាងប្រទេសវៀតណាមប្រទេសនេប៉ាល់ត្រូវបានគេចាត់ទុកថាជាប្រទេសពហុវប្បធម៌ដែលមានសាសនាផ្សេងៗដូចជាហិណ្ឌូពុទ្ធសាសនាអ៊ីស្លាមគ្រីស្ទវប្បធម៌កូនកាត់រវាងទីបេនិងឥណ្ឌាបានជាឥទ្ធិពលយ៉ាងខ្លាំងដល់ស្ថាបត្យកម្មនិងរបៀបរស់នៅរបស់ប្រជាជននេប៉ាល់ទី4រូបដំរីរូបចម្លាក់ដំរីដែលមានវត្តមាននៅប្រទេសថៃស្ថិតនៅ Thailand Zone ដែលដាក់បង្ហាញពីវប្បធម៌របស់ថៃក្នុងសួនអាស៊ីនៅក្នុងទីក្រុងដាណាងប្រទេសវៀតណាមទី5 Namaste Culture ស្ថិតនៅ India Zone នៅក្នុងសួនអាស៊ីនៅក្នុងទីក្រុងដាណាងប្រទេសវៀតណាមទី6 Panda Restaurant ស្ថិតនៅក្នុងរចនាបថចិនស្ថិតនៅ China Zone ក្នុងសួនអាស៊ីទីក្រុងដាណាងប្រទេសវៀតណាមទី7ស្ថាបត្យកម្មនិងវប្បធម៌ប្រទេសកូរ៉េរចនាដ៏ប្រណិតដិតឡននៃខ្លោងទ្វារធំនៅ Korean Zone ស្ថិតសួនក្នុងសួនអាស៊ីនៅទីក្រុងដាណាងប្រទេសវៀតណាមទី7 Dragon Lake រចនាបថនៃរាជវង្សជប៉ុនស្ថិតនៅ Japan Zone ក្នុងសួនអាស៊ីនៅក្នុងទីក្រុងដាណាងប្រទេសវៀតណាមសូមអរគុណ